កាច់បេះផ្កាចុះួយញាតិញោមនេះផ្កាចុះួយដើម្បីថ្វាយព្រះនោះកែក្នុងច្រើនតាទៅយើយកដុកដោអើតោះបាទចិញ្ចកាលគឺស្មាបេះការចុហួយញោមបេះការចុហួយថ្វាយព្រះចាំប្រសានៅក្នុងព្រៃសោរកវ័នបេះក្តោបក្តោបហ្នឹងគឺវាស្រួលយើងយើងដាក់ទៅបានយូរញោមដាក់ទៅវាបានយូរគណៈបើយើងបេះអារីករីខ្លាំងហ៊ូដល់ផងយើងដាក់ទៅវាសើបានយូរកាលនេះគឺនៅភ្នំ7
ូជនៅក្នុងពលដូចគ្នាញោមទីទៅគឺថ្មអាចបេះ10តោនតាបូតាបងញ៉ាំយោមកតានេះគឺស្អាតមែនតើពេកញោមយកដាក់ធោញោមញោមបេះដាក់ធោអញ្ចឹងទៅញោមចាំបានវីដេអូអាត្មាភាពប្រហែលសប្តាហ៍មុនណាគាត់ដាក់លើគឺអត់ទាន់ស្វិតទេញោមនៅស្រស់ប្រងហើយដាក់ទឹកដាក់ធោដាក់ទឹកអញ្ចឹងស្វាយព្រះបានយូរអូញោម
មានផ្លែព្រាបបានយូរខ្ញុំចាំវីដេអូថ្មប៉ុស្ថ្ងៃមុននេះខ្ញុំថ្វាយព្រាសប្តាហ៍មុនឥឡូវអត់ទាន់ស្ពូនទេខ្ញុំបើតែថ្មត្រូវដាក់តាមព្រាព្រាដែលឈរតាមទីតាំងអញ្ចឹងទៅដែលអង្គគ្រូបួនសលួតដែរអូនេះមួយទៀតហើយបើខ្ញុំបេះបេះយកក្តោបក្តោបបេះយកក្តោបក្តោបថាប្រភេទក្តោបក្តោបវា12ទុកទៅវារីហើយទុកលឹកវាខ្លះបើមានសុភ័ណ្ឌនេះដាក់ធូរអីមានសុភ័ណ្ឌហើយថ្មសុភ័ណ្ឌភាពរបស់វាបើប្រៀបធៀបនឹងការជូកមិនចាញ់គ្នាទេខ្ញុំមានពួរស៊ីជំពូពួរកំហមានពួរសមានពួរសមានអីចឹងដែរណាខ្ញុំហើយយើងដាក់ធូរទៅមកលម្អបាទធូរតូចតូចគឺល្មមញោមហើយនៅព្រៃយើងបេះផ្កាឈូកណាបានញោមមានបេះផ្កាស្វាយព្រះហើយអសាស្រ័យញោមយើងមិនមែនបំផ្លាញបរិស្ថានហើយមិនមែនយើងមិនស្រឡាញ់ទេដោយសារអាត្មាឃើញការច្រើនហើយយើងបេះស្វាយព្រះពោរោសិលរាល់ថ្ងៃអញ្ចឹងទៅវាខ្លះពោះព្រះនៅក្នុងព្រៃមានច្រើនអង្គអញ្ចឹងតាមកលែងផលបេជ4តាមកលែងសំខាន់កលែងជួយកណ្ដាលកលែងជុំជួនកលែងណាដែលព្រះអង្គគ្រូប៊ុនសលូកដាក់ដែលស្ធាដឹកនាំដោយគ្រូលួនសវ៉ាតឯងមកដាក់អញ្ចឹងថាតែតបេះម្តងពីតងថ្វាយមុននឹងថ្វាយធ្វើដំណើរបន្តទៅមុខទៀតអញ្ចឹងពេលយើងចូលព្រៃឥឡូវសូមញ៉ាំអនុមោទនាសូមយើងអរគុណបានសុខសប្បាយសុខចម្រើនមានសេចក្ដីសុខស្ដីប៉ណ្ណឹងគឺល្មមហ្នឹងញោមថាបេះមិនអីទេផ្កានេះគឺនៅភ្នំពិលខេត្តសំរាបដែលបីថាផ្កានេះក៏មានដែរនៅព្រៃសងរុក្ខវ័នខេត្តដោយមានជ័យអូខេយើងកាត់ទៅតងវាទេញោមតងវាទុកចោលគឺវាស្វិតទេយកកាប់យកគល់វាទេញោមហីវាដុះពោះវាមើលទៅឃើញពូអញ្ចឹងទៅអញ្ចឹងគាត់កាត់ទៅតងវាទេអញ្ចឹងដើមវានៅដែលយកជីកយំដើមអីវាមកនេះទេគាត់ខ្លួនយកមកថ្វាយOh.